អំពិលនេះតម្លើងបេះមិញណា អ៊ីគ្រាន់តែចេញមកក៏នឹងតែកុហកគេដែរតែបេះណាស្លឹង7ហ្នឹងបងប្អូនមានតែបេះនៅផ្សារ តិចថតកម្មភាពទឹកបាមុនមុនហើយកាលមុនវិញម្អមមានតែម្អមមិនឈ្ងុយជាងគេ គ្រាន់តែចេញមកក៏ដឹងតែកុហកគេដែរស្លឹក7ណាដែលបេះនឹងពេញកើតបងប្អូនព្រោះឥឡូវអស់ដើម7បេះហើយពីមុនកាលខ្ញុំនៅក្មេងៗមានស្លឹក7មានម្អមបេះដោយសារតែវាស្រែចិត្តទេឥឡូវគេធ្វើបរិយអស់ហើយចឹងហើយមានកន្លែងណាបេះម្អមបេះស្លឹក7ទៀតបងប្អូនមេចុងភៅខ្ញុំថ្ងៃនេះចូលចក្រានទៀតហើយដោយសារតាមជូរក្បាលត្រីហើយជូរក្បាលត្រីនេះបើខុសពីដៃគាត់គឺគាត់អត់ហូបទេដោយសារតែក្បាលត្រីនេះគឺគាត់លាងសម្រិតសម្រាអញ្ចឹងណាបងប្អូនព្រមតែបានហូបហ្នឹងរៀងយូរដែរហ្នឹងព្រោះតែក្បាលត្រីបើយើងលាងអត់ស្អាតទេរៀងឆ្អាមអញ្ចឹងណាបងប្អូនថ្ងៃណាមួយក្បាលត្រីប្រាទៀតកាច់ហ្គាសមិនចេញប្រើ admin ឲ្យយកតែកេះប្រកាសឲ្យដោយសារតែដៃគាត់សើមណែប្រកាសឲ្យមើលមុខទៀតកុំចង់ខ្លាំងជាមួយ admin ហើយនិយាយថាមេឃភ្លៀងចេះទៅបងប្អូនហើយស្លមជូរក្បាលត្រីចេះហូបបាយបានច្រើនមែនតើហើយវាថានិយាយរឿងស្លមជូរក្បាលត្រីចេះវិញតម្រៃយកដៃគាត់បើសិនជាពួកខ្ញុំអ្នកស្លគឺគាត់អត់សូវហូបស្និទ្ធមាត់ទេដោយសារតែពេលគាត់ស្លខ្លួនឯងចេះគឺគាត់ធ្វើទៅគាត់ទុកចិត្តខ្លួនឯងអញ្ចឹងណាបងប្អូនទោះយើងលាងស្អាតប៉ុន្មានក៏ដោយប៉ុន្តែគាត់ហូបទៅដូចអត់ស្និទ្ធមាត់ដូចគាត់ធ្វើខ្លួនឯងទេអញ្ចឹងឲ្យតែជូរក្បាលត្រីគឺគាត់អ្នកស្លឲ្យបងប្អូនបងប្អូនទស្សនាពាក់កណ្ដាលវីដេអូហើយកុំភ្លេចចុច follow page admin ម្នាក់មួយផងដើម្បីបានវីដេអូថ្មីៗបន្តទៀតអញ្ចឹងណានេះគឺជា page ថ្មីរបស់ admin ផងដែរងាកមកមើលសឡរបស់ដំរីយកដៃវិញបងប្អូនគឺចាប់ផ្ដើមបងត្រីបដាបដាហើយយល់រួមទៅគាត់បងគ្រឿងបងអីហើយអស់ហើយហើយសឡំជូរក្បាលត្រីនេះខ្ញុំកាត់កាត់ទេបងប្អូនគឺឆ្អិនហើយអញ្ចឹងបងប្អូនល្ងាចនេះគឺម្ហូបរបស់ខ្ញុំគឺម្ជូរក្បាលត្រីប្រាចុះពុកម៉ែបងប្អូនវិញបានម្ហូបអីដែរល្ងាចនេះ បងអូននឹកឃើញបងអូនអូននឹកឃើញបងថ្ងៃគេបេះគេគេបេះស្លឹង7ហ្នឹងគេគួយបេះស្លឹង7ហើយគេបងថ្លៃគេគួយបេះស្លឹង7មួយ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 ម្អមអូម្អមអូល្អម្អមអូគឺគឺគួយបេះម្អមច្រឡំគឺគួយបេះម្អមបងអូនថ្លៃខ្ញុំគេគួយបេះម្អមហ្នឹងមួយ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 បេះស្លឹកណាតែបងម្អមឥឡូវមានកន្លែងឈ្ងុយចឹងនេះដាំខ្លួនឯងទេអឺតែមុនចង់ស្លយដើរទៅវាស្រែអញ្ចឹងអឺទៅបេះយកមកហើយឡងឈ្ងុយអាម្អមក្រាងក្រាងអាទីនេះហ៎វាវាគ្នាបានចេះវិញបានល្អចេះវិញអូយឈ្ងុយមកតែនេះអត់អត់ឈ្ងុយអត់ឈ្ងុយអូម្ល៉េះអត់ឈ្ងុយអត់ឈ្ងុយដូចមុនវាប្រែប្រួលគ្រប់បែបយ៉ាងអស់ឥឡូវអីក៏ទៅដូចពីមុនដែរកាលមុនវិញម្អមមានតែម្អមមិនឈ្ងុយជាងគេឥឡូវម្អមឡើងឈ្ងុយហើយហ៎ឥឡូវក៏ប្រែប្រួលពីមុនល្អឥឡូវនៅតែល្អថ្ងៃនេះស្លមជូរក្បាលត្រីបងប្អូនងាយជាងទៅចាំផ្ទះអរបងប្អូនមើលវីដេអូហ្នឹងហើយកុំភ្លេចចុច follow page admin ម្នាក់មួយផងមិនខាតសាច់មិនចប់ចុច follow admin ម្នាក់មួយផងសាច់មិនចប់សាច់មិនចប់ស៊ីហើយនេះមេចុងភៅស្លមកជូរបាត្រីជាមួយស្លឹកអំពិលតែម្អមនេះលែងឈ្ងុយហើយឈ្ងុយរៀងស្រាលស្រាលអត់ដូចមុនស្លឹកអំពិលនេះតម្លើងបេះមិញណាបេះនៅចិត្តហ្នឹងមិញណាតិចថតកម្មភាពទឹកបារាំងទៅស្លឹកអំពិល